អនុញ្ញាតគ្រប់នឹងជំរាបសួរអស់លោកលោកស្រីក៏ដូចជាប្រិមិត្តជាទីមេត្រីទោះបីជារៀងមានសាច់ជាងមុនយ៉ាងណាក្តីក៏មើលទៅពេជ្រសូនីកាមិនបាត់បង់សម្រស់ទេនៅតែស្រស់ស្អាតតោះយើងចង់ដឹងថាព័ត៌មាននេះយ៉ាងណាដែរតាមដានព័ត៌មានទាំងអស់គ្នាទោះបីជាមានរៀងមានសាច់ជាងមុនយ៉ាងណាក្តីក៏មើលទៅពេជ្រសូនីកាមិនបាត់សម្រស់ទេនៅតែស្រស់ស្អាតពិតជាស្រស់ស្អាតខ្លាំងណាស់តារាចម្រៀងវ័យក្មេងក្នុងសម្រស់ស្រស់ស្អាតនិងមានទឹកដមសម្លេងពីរោះកញ្ញាពេជ្រសូនីកាដែលគឺជាតារាចម្រៀងមួយរូបដែលមានទាំងរូបសម្រស់និងទឹកដមសម្លេងមានភាពលេចធ្លោមានការគាំទ្រពីមហាជនជាច្រើនពេញចិត្តនិងស្រឡាញ់ការសម្ដែងរបស់នាងតារាចម្រៀងរូបនេះទោះបីជាពេលនេះនាងមានរាងមានសាច់ជាងមុនប៉ុណ្ណាក៏សម្រស់បាននៅតែស្រស់ស្អាតមិនបាត់បង់សោះឡើយហើយជាមួយនឹងឈុតពណ៌ស្វាយនេះទៀតក៏កាន់តែមានភាពលេចធ្លោយ៉ាងខ្លាំងប្រិយមិត្តបច្ចុប្បន្នជ្រាបរួចមកហើយថាកញ្ញាពេជ្រសូនីកាទាំងរូបសម្រស់និងទឹកដមសម្លេងពិតជាមានរូបសម្រស់ស្រស់ស្អាតនិងទឹកដមសម្លេងក៏ពីរោះខ្លាំងណាស់ព័ត៌មានខ្លីគេត្រូវបានបញ្ចប់សូមអរគុណចំពោះការតាមដានស្ដាប់សូមជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗសូមអរគុណ